សូមស្វាគមន៍មកកាន់ Channel Big Collection KH ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំនឹងបង្ហាញបងប្អូនពីកាបូបម៉ូដថ្មីរបស់នារីកាបូបនេះផងដែរជាប្រភេទកាបូបយួរដៃប្រភេទសាច់រលោងនៅផ្នែកខាងក្រោយមានរូតមួយនៅផ្នែកខាងលើមានរូតខាងក្រៅមួយនៅផ្នែកខាងក្នុងមានរូតពីរផងដែរចំពោះនៅផ្នែកខាងមុខមាន logo សត្វកង់គូរូចំពោះកាបូបនេះផងដែរមានខ្សែសម្រាប់ស្ពាយវែងចំពោះកាបូបនេះផងដែរយើងអាចប្រើជាយួរដៃនិងស្ពាយវែងបានកាបូបនេះមានទំហំ17សង់ទីម៉ែត្រគុណនឹង28សង់ទីម៉ែត្រកាបូបនេះមាន5ពណ៌មានពណ៌ខៀវពណ៌បៃតងពណ៌ក្រហមចាស់ពណ៌ខ្មៅនិងពណ៌ចុងក្រោយគឺពណ៌ស្វាយសូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel យើងខ្ញុំ។